ជាវាស្មើគង់មានរំពឹងបាកែប្រលឹងប្រឡោមស្នេហ៍ស្និទ្ធបើសំណងមានគង់បានបូមិនអូមរួមរិនជុំចិត្តអរាបើជាវាស្នាគង់បានវលះមករួមភ្នំថ្នាអពីចិនដាសំណងមានគង់បានក៏នេថាក៏នេថាមករួមវាស្នានឹងបងចំណែកជនរៀមក្រៀមក្រមចំបាយរាល់ថ្ងៃត្រៃក្រែងចិត្តស្រីអិនក្តីបំណងមកដល់រួមបងដែលផ្សងចាំចងលងអីបើសិនវាស្នាគង់បានស្រស់ស្រេមកណាត់នំបីជាគូគីកាយរៀមសួមសច្ចាប្រាប់ស្រស់ត្រានត្រើយថាអូនហើយជាវាស្នាបងណៃជិនរៀមក្រៀមក្រមចំបាយរាល់ថ្ងៃផ្លែក្រែងចិត្តស្រីអិនក្តីមំណងមកមកដល់រួមបងដែលផ្សងចាំចងលងយូរហើយយូរហើយបើសិនវាស្នាគង់បានស្រស់ស្រេមកណាត់នំបីជាគូគៀកណាក្រៀមសួមសច្ចាប្រាប់ស្រស់ត្រានត្រើយជាវាស្នាខ្ញុំអូសូមឲ្យបានជួបជិនបាសិនជាវាស្នាខ្ញុំអូសូមឲ្យបានជួបជិនបាសិនជាវាស្នាខ្ញុំអូសូមឲ្យបាន